ជាដំបូងខ្ញុំប្រកាសថាមកភាពសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃសូមឲ្យបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងពិធីបុណ្យនេះសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមពិធីបុណ្យតែជាពិសេសគឺញោមប្រុសញោមស្រីដែលមកពីទីជិតទីឆ្ងាយបានរួបរួមគ្នាជាឯកច្ឆន្ទដើម្បីប្រារព្ធពិធីបុណ្យបច្ច័យគួនចម្រើនបជូនតតាញូជូនទៅដល់អ្នកមានគុណគឺញោមសូសាលៀមដែលជាម្ដាយបង្កើតម្ដាយក្មេងជាលោកយាយហើយញាតិញោមបានធ្វើបុណ្យប្រឡងមកត្រាដងដែរតាមដែលស្មាដឹងមានបុណ្យកឋិននេះជាដើមមកធ្វើបុណ្យនៅវត្តនេះថ្ងៃនេះញាតិញោមមានសទ្ធាជាថ្លាធ្វើបុណ្យបច្ច័យ4ដើម្បីជូនទៅដល់ដៃជាអ្នកមានគុណចឹងឱកាសនេះយើងទាំងអស់គ្នាយកនៅទេទៀនមានវត្ថុផ្សេងផ្សេងទាំងកលនៅចំពោះមុខញាតិញោមទាំងអស់គ្នានេះសុទ្ធតែជាទេទៀនកាលឡើងពីសទ្ធាជ្រះថ្លារបស់ញោមទាំងអស់គ្នាកាលចេញពីម្ដាយរបស់យើងផងកាលចេញពីខ្លួនយើងផងហើយជាធម្មតាហ្នឹងយើងមានទេទៀនហ្នឹងពីរផ្នែកផ្នែកទី1គឺសម្រាប់ជូនទៅដល់គាត់ធ្វើបុណ្យធ្វើប្រសាលធ្វើទៀនចំពោះព្រះសង្ឃនៅក្នុងពិធីបុណ្យនេះផ្នែកទី2នេះគឺជូនគាត់ផ្ទាល់ជូនគាត់ផ្ទាល់មានសម្លៀកបំពាក់មានលុយកាក់មានមាសប្រាក់ហើយយល់មកយល់មានមាសមានប្រាក់មកយល់ជូនធម្មតាណាយល់មានណាមានប្រាក់តែអត់មានមាសមានដុល្លារខ្លះមកប្រមូលដាក់ជូនគាត់កូនកូនណាបងរួមគ្នាមកបងដល់ដុល្លារមកជួយម្ដាយយើងយកនេះគាត់មិនត្រូវការអីទេប៉ុន្តែយើងធ្វើឲ្យវាគ្រប់ហើយណាអ្វីដែលគាត់ត្រូវការធម្មផុតគឺកសិករស្រឡាញ់អំពីកូនប្រុសកូនស្រីពីចៅប្រុសចៅស្រីនៃស្រឡាញ់ដល់គុណចំពោះអ្នកមានគុណរបស់យើងបាក់គេអត់និយាយនិយាយតែមានណាបងមានមកដោះកៅអៅមកអូតែគុណសៃកោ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 មានសត្វទៀតអឺរាងបងៀបយោងនៅក្នុងឱកាសនេះយើងឲ្យឈ្មោះហៅថាពិធីខមាទុបជូនសំភារៈដល់អ្នកមានគុណរបស់យើងជាពិធីខមាទុបនឹងយើងទាំងអស់គ្នាជាកូនប្រុសកូនស្រីតែងតែមានកំហុសឆ្គងចំពោះអ្នកមានគុណមិនខានការគិតខុសការនិយាយខុសការធ្វើការងារខុសធ្វើឲ្យគាត់ពិបាកចិត្តជួនកាលបាយដឹកទឹកស្រេកក៏ដោយសារកូនប្រុសកូនស្រីនេះជាគុណរបស់ឪពុករបស់ម្ដាយរបស់យើង
ើយគុណពុកពុកម្ដាយរបស់យើងនឹងពីគុណមួយដល់លើកលុបមានពីណាមានដូចពុកម្ដាយរបស់យើងទេនៅក្នុងលោកនឹងគ្មានទេទីថាបពួនប្តីនឹងមានគុណជាងពុកម្ដាយយើងគ្មានទេណាញោមយើងធ្លាប់គិតចឹងអត់ចឹងពុកណាបើគិតចឹងត្រូវញោមណាពួនប្តីពិតមកឆ្លាញ់គ្នាយ៉ាងណាខុសពីពុកម្ដាយយើងមែនប៉ុន្តែក៏ព្រៀបអំពីគុណរបស់ពុកម្ដាយនឹងមិនស្មើទេអូនិយាយថាពុកម្ដាយកូន5ទោះតែ5ចាំនិយាយថាចឹងចាំនិយាយចាំឲ្យផ្លែថែរសាកូន10ទោះតែ10អញ្ចឹងណាទោះបីជាកូននឹងអំពីការយ៉ាងណាក៏មិនចង់ឲ្យកូនស្លាប់ដែរគុណពុកម្ដាយអញ្ចឹងចំពោះកូនអាចយកម្ដាយទៅប្រោះចោលនៅស្រុកខ្មែរលើមានច្រើនយកពុកម្ដាយទៅប្រោះចោលយកទៅតាមខ្នងទៅតាមវត្តអីមនុស្សយើងឥឡូវច្រើនតែគិតខ្លីគិតវែងឆ្ងាយហើយចង់តែស្រួលចង់ពិបាកចង់តែភ្លេចធ្វើល្អដែលខំតស៊ូជាមួយគ្នាពីណាពីណាមកភ្លេចអស់លីរំលាយចោលអស់លីភ្លេចចោលអស់លីពេញនៅរឿងរ៉ាវផ្សេងផ្សេងខុសរបៀបខុសបែបបាត់ញោមណាចឹងហើយញោមប្រុសញោមស្រីដែលជាកូនបានរៀនចេះដឹងទាំងក្នុងស្រុកខ្មែរនៅសហរដ្ឋអាមេរិកនេះហើយយល់ឃើញថាពុកម្ដាយយើងមានគុណប៉ុណ្ណាចំពោះយើងគឺថាយើងមិនភ្លេចនូវគុណរបស់គាត់ហើយខំធ្វើអំពើល្អគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យគាត់នឹងបានសេចក្ដីសុខបងគាត់បានសេចក្តីសុខយើងក៏បានសេចក្តីសុខដែរញោមណាសុខទាំងអស់គ្នាព្រោះសេចក្តីសុខហ្នឹងវាតាក់ទងគ្នារហូតទោះថាចង់បានសុខតែឯងមិនគិតអ្នកដទៃខុសខ្លះញោមណាអញ្ចឹងយើងបានសេចក្តីសុខដោយសារអ្នកដទៃយើងបានសេចក្តីសុខដោយសារខ្លួនយើងវាអាស្រ័យគ្នាទាំងអស់ណាញោមក្នុងគ្រួសារទាំងមូលបានម្ដាយសុខកូនក៏សុខបើពុកសុខកូនក៏សុខបើកូនណាមួយសុខពុកម្ដាយក្រុមគ្រួសារបងប្អូនក៏សុខហើយភូមិឃុំស្រុកខេត្តក៏អញ្ចឹងដែរមានសុខតតគ្នាអញ្ចឹងទៅហើយព្រោះយើងអាត្មានិយមមិនគិតតែខ្លួនមិនគិតដល់សង្គមមិនគិតដល់អ្នកដទៃបានសុខពិតប្រាកដទីញោមណាបើតែដំបូងយើងគិតខ្លួនយើងសិនតែគិតខ្លួនយើងថាគិតតែខ្លួនយើងសុខសាន្តក៏កើតដែរគិតគេដែរញោមណាបងពីមិនអាចដាច់ចេញពីគ្នាបានទាំងហើយថ្ងៃនេះដោយសារតែឪពុកម្ដាយកូនប្រុសកូនស្រីនឹងគិតដល់គ្នាទៅវិញទៅមកចាំគ្នាថែរក្សាគ្នាទៅវិញទៅមករហូតដល់យើងបានជោគជ័យប៉ុណ្ណេះហើយយើងមានសទ្ធាជ្រះថ្លាធ្វើបន្តចាយ4សម្រាប់ទៅជូនកតញ្ញូជូនដល់ម្ដាយហើយម្ដាយនឹងបានសុខបានសុបាយបានយូរវែងព្រោះនៅជាមនុស្សដល់កូនប្រុសកូនស្រីចៅប្រុសចៅស្រីរហូតតទៅយូរវែងចាំហើយសូមញាតិញោមពុទ្ធបរិស័ទជ្រាបទីពិធីបុណ្យនេះគឺថារំលឹកគុណអ្នកមានគុណរបស់យើងហើយធ្វើឲ្យយើងនឹងគិតដល់អ្នកមានគុណរបស់យើងនឹងកាន់តែខ្លាំងតទៅទៀតខ្លាំងគាត់កាន់តែខ្លាំងគិតដល់គាត់កាន់តែខ្លាំងជួយគាត់កាន់តែខ្លាំងព្រោះទីនឹងគាត់ត្រូវការយើងជួយណាញោមណាចាំហើយជួយលុយកាក់អីមិនចាំបានទេតាមមើលទៅក៏បើជួយជួយខាងផ្លូវចិត្តត្រូវចិត្តព្រួយពាក្យសម្ដីនិយាយតាក់តងរកអានរាក់ទាក់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងហើយតាមពេទ្យខាងទៅដល់វិសិទ្ធបំផុតសម្រាប់ឪ
ពុកម្ដាយយើងដែលចាស់ចាស់ហើយក៏ចឹងហើយសូមញាតិញោមទាំងអស់ជ្រាបឲ្យតាំងចិត្តដើម្បីនឹងខមាទោសចំពោះអ្នកមានគុណរបស់ញោមទាំងអស់គ្នាជាពិសេសជូនសំគ្រាទាំងអស់នឹងទៅដល់គាត់ណាញោមណាទាំងសូមលើកដៃសំពះទាំងអស់គ្នាញោមញោមបាច់សំពះឲ្យញោមដាក់ដៃស្រួលទទួលការគោរពអំពីកូនប្រុសកូនស្រីចៅប្រុសចៅស្រីទាំងអស់គ្នាក្នុងឱកាសនេះឯសូមជើងកូនប្រុសកូនស្រីកម្មការអាសានឹងចៅទាំងអស់ថ្វាយគុំគាត់បីដងទាំងអស់គ្នាញោមណាសូមជើង1 2 3ចាំថាតាមថ្មទាំងអស់គ្នាញោមបបិទ្ធអ្នកមានគុណបបិទ្ធអ្នកមានគុណយើងខ្ញុំទាំងអស់គ្នាមានសទ្ធាជ្រះថ្លាមានសទ្ធាជ្រះថ្លាបានរួមរស់នីបានរួមរស់នីជាឯកឆន្ទជាឯកឆន្ទធ្វើបុណ្យធ្វើបុណ្យបច្ច័យ4បច្ច័យ4ចម្រើនប្រជួនចម្រើនប្រជួននឹងកតញ្ញូនឹងកតញ្ញូជូនដល់អ្នកមានគុណជូនដល់អ្នកមានគុណសូមអ្នកមានគុណសូមអ្នកមានគុណតទួយកតទួយកនៅបនទាំងអស់នេះនៅបនទាំងអស់នេះតែយើងខ្ញុំទាំងអស់នេះតែយើងខ្ញុំទាំងអស់នេះបានបំពេញធ្វើមកបានបំពេញធ្វើមកពីថ្ងៃប្រសិលមិញពីថ្ងៃប្រសិលមិញរហូតមកដល់ថ្ងៃនេះរហូតមកដល់ថ្ងៃនេះការបំពេញទានការរក្សាសិលការរក្សាសិលនិងការភាវនានិងការភាវនាដែលយើងទាំងអស់គ្នាដែលយើងទាំងអស់គ្នាបានធ្វើមកនោះបានធ្វើមកនោះសូមលើកជូនសូមលើកជូនដល់អ្នកមានគុណដល់អ្នកមានគុណសូមអ្នកមានគុណសូមអ្នកមានគុណតទួលយកតទួលយកដល់សេចក្តីរីករាយសេចក្តីរីករាយហើយសូមបាននៅហើយសូមបាននៅពុទ្ធពរទាំងឡាយពុទ្ធពរទាំងឡាយបួនប្រការបួនប្រការគឺអាយុគឺអាយុសូមអ្នកមានគុណសូមអ្នកមានគុណមានអាយុវែងមានអាយុវែងវណ្ណៈវណ្ណៈសូមអ្នកមានគុណសូមអ្នកមានគុណមានពរសម្បល់កាយមានពរសម្បល់កាយស្រស់បោះឆាតឆាយស្រស់បោះឆាតឆាយជារៀងរហូតជារៀងរហូតពលៈពលៈសូមអ្នកមានគុណសូមអ្នកមានគុណមានកម្លាំងកាយមានកម្លាំងកាយនិងកម្លាំងបញ្ញានិងកម្លាំងបញ្ញាមុតមាំមុតមាំរហូតតទៅរហូតតទៅសុខៈសុខៈសូមអ្នកមានគុណសូមអ្នកមានគុណមានសេចក្តីសុខមានសេចក្តីសុខសេចក្តីចម្រើនសេចក្តីចម្រើនក្នុងកាយក្នុងកាយនិងក្នុងចិត្តនិងក្នុងចិត្តរហូតតរៀងទៅរហូតតរៀងទៅដោយអំណាចដោយអំណាចនៃបុណ្យនៃបុណ្យរបស់យើងទាំងអស់គ្នារបស់យើងទាំងអស់គ្នាបានធ្វើមកនេះបានធ្វើមកនេះសូមអ្នកមានគុណសូមអ្នកមានគុណមេត្តាខន្តីមេត្តាខន្តីអភ័យទោសអភ័យទោសចំពោះយើងខ្ញុំចំពោះយើងខ្ញុំទាំងអស់គ្នាទាំងអស់គ្នាដែលបានកើតខុសដែលបានកើតខុសបាននិយាយខុសបាននិយាយខុសបានធ្វើខុសព្រោះអ្នកមានគុណអ្នកមានគុណការទុកទោសការទុកទោសមិនសប្បាយចិត្តមិន
ងសប្បាយចិត្តយ៉ាងណាយ៉ាងណានោះនឹងពេលយូរហើយក្តីពេលយូរហើយថ្មីថ្មីនោះក្តីសូមអ្នកមានគុណមេត្តាខន្តីអភ័យទោសដល់យើងខ្ញុំទាំងអស់គ្នាដើម្បីយើងខ្ញុំទាំងអស់គ្នាបានធ្វើបុណ្យធ្វើកុសលគ្រប់បែបយ៉ាងទាំងអស់ជាមួយនឹងអ្នកមានគុណជាយូរវែងតទៅសូមអ្នកមានគុណមេត្តាអត់ទោសនិងខមាទោសដល់យើងខ្ញុំទាំងអស់គ្នាដោយសេចក្តីប្រាថ្នាសូមបីខាឡើយសូមថ្វាយគុំដល់កូនណាមានប្រសាអីនិយាយទៅណាតែផ្ទាល់មានបាននិយាយជំនួសខ្ញុំបាទឈ្មោះមរិនមរិនម៉ាអាចជាកូនទី3នៃអាយ៉ាងដែរប៉ុន្តែថ្ងៃនេះឲ្យបងស្រីខ្ញុំទាំង2នៅឆ្វេងដៃនេះហើយប្អូនពៅនៅតាមដៃនេះហើយនឹងបងប្រុសម្នាក់ហើយប្អូនថ្លៃមួយទៀតនៅក្រោយហើយនឹងប្អូនមួយទៀតនៅនៅស្រុកខ្មែរបានចូលរួមគ្នាគិតគូពីមុនចែកបូនជូនអ្នកម្ដាយមានមរង2ឆ្នាំហើយចិត្តតែចិត្តតែ delay ម្ដងហើយម្ដងទៀតប៉ុន្តែថ្ងៃនេះបានជោគជ័យបានសម្រេចហើយដូច្នេះម៉ាក់កូនទាំងអស់គឺសប្បាយចិត្តដែលថាម៉ាក់បានសម្រេចនឹងរឿងកំណាថាម៉ាក់ចង់បានហើយនៅក្នុងពេលនេះដែរបើសិនណាជាកូនទាំងអស់គ្នានេះថាមានខកឆ្គងអីសូមឲ្យម៉ាក់អត់ទៅឲ្យកូនទាំងអស់គ្នាដែរកូនទាំងអស់គ្នាគឺថាចង់ឲ្យម៉ាក់មានសុខភាពល្អសុខសប្បាយពិសេសចូលវ័យចំណាស់បន្តិចហ្នឹងតែមានជានេះជានោះគឺថាសូមឲ្យម៉ាក់មានថាមានជីវិតតទៅទៀតសុខភាពនឹងគឺរឹងប៉ឹងមើលកូនមួយចៅហើយឃើញកូនចៅនឹងលូតលាស់ទៅថ្ងៃមុខនេះជានេះចឹងហើយដល់ចៅខ្លួនចៅខ្លួនជាអនាគតបារតទៅជីវិតរបស់ខ្ញុំកាណាសូមនមស្ការក្រាបថ្វាយបង្គំព្រះរាជាព្រះគ្រប់ព្រះអង្គហើយសូមគោរពញាតិញោមទាំងអស់មិនមែនជាតំណាងឲ្យកូនចៅគាត់ទេមិនតែជាខាងកូនប្រសាទេបាទខ្ញុំមានសេចក្តីត្រេកអរដល់បងប្អូនទាំងអស់ដែលបានរួមមតិគ្នាធ្វើពិធីបុណ្យនៅថ្ងៃនេះជូនម្ដាយរបស់បងប្អូនហើយក៏សូមថ្លែងអំណរគុណដល់ញាតិញោមទាំងអស់ហើយក៏សូមថ្លែងអំណរគុណដល់ម្ដាយក្មេកដែលគាត់មានសទ្ធានឹងអនុញ្ញាតឲ្យកូនកូនបានធ្វើពិធីបុណ្យនៅពេលនេះក៏សូមជូនពរសូមឲ្យម៉ែមានសុខភាពល្អហើយជួបប្រពុតប្រធមទាំងអស់នៅពីជាតិនេះទៅអនាគតជាតិហើយសូមជំនួសឲ្យបងប្អូនទាំងអស់សូមកបាទោសនៅអំពើខុសឆ្គងទាំងឡាយណាដែលកើតមានឡើងដោយអចេតនាសូមម៉ែមេត្តាអនុញ្ញាតឲ្យនឹងក៏សូម
លើកលែងទោសឲ្យកូនកូនអស់សូមអរគុណបងថ្លៃនេះនិយាយបានខ្វល់ខ្វាយជាងខ្ញុំI'm just glad to be here to support you on your event. Very happy everything's turning out great. And I'd like to thank all the guests that are here to support you. And we love you. Thank you. សម្រួលភាសាបន្តិចទៅបីអ្នកនឹងនិយាយភាសាវត្តផ្សេងគ្នាទាំងបីអ្នកនឹងបសរុបសេចក្តីទៅសូមថ្លែងអរគុណដល់ញាតិញោមដែលបានចូលរួមហើយក៏អរគុណដល់ម្ដាយនិងយាយដែលបានមានវត្តមាននៅពេលនេះនៅជាសេចក្តីរួមក្នុងភាសាដែលភាសាគេមិនមែនភាសាវត្តយើងសូមអរគុណបានចឹងសូមយកនៅភាសាទៅកូនប្រុសស្រីទាំងប្រុសស្រីទាំងខ្ញុំជាម្ដាយមានសេចក្តីក្រៃខរដែលកូនចៅទាំងអស់បានមកជួបជុំធ្វើគាត់ឲ្យម្ដាយសប្បាយចិត្តណាស់ហើយកូនទាំងអស់គ្នាម្ដាយព្រួយអត់ម្ដាយពិបាកចិត្តទេថា always support and help me all the time and កូនម្ដាយសូមអរគុណទាំងអស់ដែលបានប្រកបរាជសេចក្តីសុខសេចក្តីចម្រើនហើយសេចក្តីសុខទាំងពូក្នុងពេលដែលឡើងនេះសូមឲ្យជាចាំចេញផុតនៃសោកទៅអនាគតសូមឲ្យកូនបានប្រកបតែសេចក្តីសុខហើយនឹងកូនបានជួបនឹងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិជ្ញាណៈអ្វីគ្មានព្រះឡើយព្រមទាំងសម្បត្តិ3ប្រការសម្បត្តិលោកមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយដែលល្អអស្ចារ្យគឺសម្បត្តិព្រះនិព្វានសូមឲ្យកូនទាំងអស់បានប្រកបនូវសេចក្តីសុខហើយជួបតែប្រពុតនូវព្រះធម៌តទៅមុខទៀតហើយសូមជួយបានកូនបីដងសូមលើកសូមព្រះអាចារ្យជួយដល់គាត់ក៏លើកនៅក្នុងថតទីក្លោបានជួយដល់គាត់ទៅដល់ខ្ញុំណាហើយសូមព្រះហ្នឹងនៅខាងមុខនឹងផងនៅខាងក្រោយនឹងផងជួយជូនទាំងអស់ណាខ្ញុំណាតាំងចិត្តជូនទាំងអស់ជូននោះបច្ច័យនោះបច្ច័យជូនដល់គាត់បច្ច័យអរគុណយើងស្មូនមកបាត់ហើយយើងក៏ត្រូវទាំងកូនក៏ដាក់អូកិតមេត្តាអើយនឹងបៃតាកូននឹងខ្លោចផ្សាពេកអំបាយតាំងពីកូនកើតមានរូបកាយលោកឯងក្បល់ខ្វាយអើយថែរក្សាបងអើមកចាំងថ្លៃអើយពិសេសលុនលោករងឈប់ងន់ពន់ពេកណាលោកខំបីបាត់កូនឈួនភីពុំអាចបរនាងអើ
យឲ្យអង្បាហេតុនេះកូនសូមអើយកងអញ្ជលីពីលើខាន់ទាំងពីបន្ទុនប្រាំគូរុបបាទាព្រះសែនសានតូនខំប៉ុន្មានអើយសូមប្រណីពីចាំអើយកាលកូនអើយត្រូវញុំអ្នកស្ទូមកថ្នមត្រកងបីច្រៀងបំពេកូនតោយប្រំប្រៃតោយចិត្តមេត្រីអើយប្រេកកូនណាទឹកមាត់ទឹកមោទេអើយលាមុខផងនឹងត្រឿមសៅមងផងនេះនេះលោកកាន់លោកចាំលោកប្រវាលៀងដោយហាត់ថាងអើយអចិន្ចំបបិតអ្នកម្ដាយអើយមានកាក់រណាបៃតាមានគុណវិសាលុនកូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌអើយបានខ្សែមខ្សាហេតុនេះកូនសូមមើលអត់ទឹងផលដំកល់ចេតនាដោយខ្លាទៀនសិលភាពនីដែលតូនបានសាងធ្វើប៉ុន្មានណាជូនទៅលោកសូមលោកតទួលអើយ
យដោយសោមនងចាក់កូនត្រង់ស្មោចំពោះជាងដោយកូនបានទូលពីងសាច់ចាំងសូមជូនទៅអ្នកអើយគ្រានេះអងសូមអនុមោទនីបានតញញឹមរកឡើងទៅតាមស្រួលវិញហើយបែរមកទៅដល់ព្រះបាទចតាមពិធីបន្តទៅទៀតបាញ់មិញគឺយើងបានធ្វើពិធីអមាទោសជូនសន្តិរៈដល់អ្នកនិគុណរបស់ញញឹមទាំងអស់គ្នាទាំងតាំងបានលើហើយចឹងសូមញញឹមទៀតកាយវិជាចិត្តអំពីថាត់នៅក្នុងគុណព្រះតនត្រ័យគឺគុណប្រពុតគុណប្រធានគុណប្រសង់ហើយចាប់ដើមពិធីបុណ្យតរទៀតតោះចឹងពិធីបុណ្យរបស់ញោមថ្ងៃនេះជាថ្ងៃឆាន់ឆ្លងនៃបុណ្យបច្ច័យបួនតាមសជួនកតញ្ញូតាមពិធីបុណ្យថ្ងៃនេះមានបន្ថែមច្រើនពីជាងពីថ្ងៃផ្សេងមិញឆ្នាំយើងចាប់ដើមតទៅទៀតគឺទី1ការនមស្ការចំពោះគុណព្រះតនត្រ័យទី2សមាទាននៃកសលទី3រោបាទទី4វេចង្ហាន់ប្រគេនដល់ព្រះសង្ឃទី5ផតានុមោទនាបង្សុកូលទិព្វកសលជូនដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្នាមានយត្តាបៃតាចដោយត្តាយតិកាទាំងប្រទីសន្តាដែលបានបបែកចែកឋានទៅកាន់លោកខាងមកហើយនៅស្រុកខ្មែរនិងនៅសហរដ្ឋអាមេរិកនេះឬក៏នៅកន្លែងណាក៏ដោយជាពិសេសគឺអធិជូនទៅដល់ស្វាមីរបស់ញោមគឺលោកម៉ាអឿននិងកូនប្រុសរបស់ញោមគឺញោមម៉ាសធិរៈខ្ញុំសូមស្វាមីនិងកូនប្រុសទទួលយកកសលផលបុណ្យអំពីព្រះជាពីម្ដាយពីបងប្អូនកូនចៅយិនមិត្តនៅក្នុងឱកាសនេះព្រះទី6ស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយធម្មកថានិមន្តមកអំពីរដ្ឋរតអៃឡង់វត្តធម្មឃោសនារាមទី7ជ្រោយទឹកទិព្វសាលជូនដល់បព្វការីជួនរបស់ញាតិញោមម្ដងទៀតព្រមទាំងសពសត្វទាំងអស់នៅក្នុងវត្តអសង្សាយើងនេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបនៃកម្មវិធីបុណ្យទាំងអស់ហើយតាមកាយវិជាចិត្តដើម្បីប្រព្រឹត្តទៅឲ្យធ្វើបុណ្យកុសលប្រកបទៅដោយកម្មវិធីបុណ្យដូចដែលស្មើបានចម្រើនពរកន្លងមកនេះឯងចឹងសូមញាតិញោមពុទ្ធបរិស័ទជ្រាបសូមអនុមោទនីសូមអនុមោទនីបណ្ឌបច្ច័យ4ចម្រើនបច្ចុប្បន្នកតញ្ញូសូមអនុមោទនីសូមអនុមោទនីកម្មវិធីបណ្ឌស
សូមអនុមោទនាសូមអនុមោទនាដល់មាសកាថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាដូច្នេះសូមជឿនរូបអគ្នាៀបចំការចាត់ចិត្តតាមពេលនឹងនមស្ការព្រះរតនត្រ័យថ្វាយបង្គំព្រះជាមួយនឹងយើងខ្ញុំដូចតទៅសូមជឿនព្រះគុណនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសោភៈគ្គវីអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកវិទូអនុត្តរោបរិសុទ្ធំមេសារតិសន្តានតិវេមនុស្សានំពុទ្ធទោភគ្គវិតេតំអរហតិទុញ្ញសង្យុត្តំពុទ្ធំសិរសាមេមិរមិតញ្ញៈពុទ្ធំឥមេហិសក្ការេហិអតិពុញ្ញាញានិសួស្ខតោភគ្គវិតាធម្មោសន្តិសុបៈនិបន្នោភគ្គវេតោសាវកសង្ឃោជុបៈនិបន្នោភគ្គវេតោសាវកសង្ឃោញាយៈបៈនិបន្នោភគ្គវេតោសាវកសង្ឃោសាមិយេបៈនិបន្នោភគ្គវេតោសាវកសង្ឃោយតិទាំងចាប់អរិគរិសយុគានិអន្តពុរិសពង្គលិយេសាភគ្គវេតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេភេណៃយោអញ្ជលិការណៃយោអនុត្តរង Panyam te tang lokam sa te tang so pa te pang ma ti tu ne sang yun tang sang khen se
េរាសាអ្នកមេមិតាញ់ចាសង្ឃាំងអ៊ីមេហេសាការេអភិពោជាញាមិជេវៈមច្ចានតារាមាសណៃយ៉ាងអ្នកមាំសមានណរតនាតយ៉ាងយ៉ាងបញ្ញាភិសង្ឃាំងវិបលំអលំខំតសានុគិវេនអ្នកហតតំតរៃយោនំសោណមាសកាលឺថាថាអង្គសេរសីបង្គំគុណទាំងបីធ្វើលើលោកត្រៃលោកាសូមបន់គាត់ទោសឲ្យបានដល់យើងខ្ញុំណាពេញគោស្មាធិរាដូចជុលសាគុំទូលាយសូមឲ្យកំចាត់បងអបកម្មគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអានុភិលបញ្ញាលៀបជាប្រទៀនកងបុណ្យរាសីមានសូមបានសាងកំមានមោះដោយគុណអ្នកមាសកាត្រៃរតនាប្រសើរគួរសូមអានិសង្ឃដាក់ដល់ឋានណព្វាណោនទាមីចេតយំតាមដែលសពថាណេសុបត្តិទេតាំងសារីរតនធាតុមហាពុទ្ធិពុទ្ធរូបានសកលានសក្តិខ្ញុំសូមថ្វាយបង្គំគូព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារីរតនធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំផង់អញ្ចឹងលីនឹងព្រះពុទ្ធៈរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយដែលជានៃគុណព្រះមានគុណប្រសើរគួរតែតែតែរំលោះរំដោះទុក្ខព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខព្រៀបចាក់ទុក្ខផងទាំងឡាយសន្តត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្លៃនេះសិតសូមបានឃើញធម៌ពិតសូមទួចិត្តប្រាថ្នាសូមបាយមរោប្រសំដើម្បីយើងសមាធិនៅលេខចាក់សិលឧកាសៈមះយ៉ាងផន្តេទីសុំវិសុំរះកណ្ណថាយៈទេសារមេនិសហបញ្ចសីលានិយាមៈទុពេយំពេមះយ៉ាងផន្តេទីសុំវិសុំរះកណ្ណថាយៈទេសារមេនិសហបញ្ចសីលានិយាមៈតេយំពេមះយ៉ាងផន្តេ
សុំរកខណ្ឌថាយៈទេសារាទេនិសហបញ្ចសីលានិចានៈអនុក្រហង្កថាសីលំទេអនុបន្ទេនៈមោតតៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតតៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនៈមោតតៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនិយមតសាភិក្ខុវេតោអរិយហន្តោសម្មាសម្ពុទ្ធសាអ្នកមូលតសាភិក្ខុវេតោអរិយហន្តោសម្មាសម្ពុទ្ធសាអ្នកមូលតសាភិក្ខុវេតោអរិយហន្តោសម្មាសម្ពុទ្ធសាតាំងសារណង្កេឆាមិគុណធំសារណង្កេឆាមិអមង្គសារណង្កេឆាមិអមង្គសារណង្កេឆាមិតាំងកហង្គសារណង្កេឆាមិសង្ឃំសារណង្កេឆាមិតេយំបេពុទ្ធังសរណង្កេឆាមិទុតេយំបេពុទ្ធังសរណង្កេឆាមិទុតេយំបេធម្មังសរណង្កេឆាមិទុតេយំបេធម្មังសរណង្កេឆាមិតេយំបេសង្ឃំសរណង្កេឆាមិទុតេយំបេសង្ឃំសរណង្កេឆាមិអតេយំបេពុទ្ធังសរណង្កេឆាមិអតេយំបេពុទ្ធังសរណង្កេឆាមិអតេយំបេធម្មังសរណង្កេឆាមិអតេយំបេធម្មังសរណង្កេឆាមិអតេយំបេសង្ឃំសរណង្កេឆាមិអតេយំបេសង្ឃំសរណង្កេឆាមិសរណង្កេហនាងបរិបោណនាងអាមេផនទេអាមាទេបាតាវេរមនីសកាបតាំងសមាទិយាមិអាមាទេបាតាវេរមនីសកាបតាំងសមាទិយាមិអាទនីអធិនីវេរមនីសកាបតាំងសមាទិយាមិអាទនីអធិនីវេរមនីសិក្ខាបទំសម្មាទិយាមិអាមេសុមជ្ឈាចារា
វេរមណីសិកាបទាំងសមាទិយាមិកាមេសុមច្ឆាចារាវេរមណីសិកាបទាំងសមាទិយាមិឧបសាវិទិយាវេរមណីសិកាបទាំងសមាទិយាមិឧបសាវិទិយាវេរមណីសិកាបទាំងសមាទិយាមិទុរាមេរយមជ្ជបមាទេធានាเวรมณีสิกขาปัตตังสมาทิยามิสุรามิเรยะมัจจปมาตัตถานาเวรมณีสิกขาปัตตังสมาทิยามิมานิปัญจสิกขาปัตตินิสัยเลนะสุขตังยันเตสัยเลนะโภคะสัมปติยาសីលេនណពុទ្ធំយន្តិតស្មាសីលំវិសោតយេសាធុសាធុសាធុវិបតិបនិវិយសម្បសម្បតិសតិយេសតុគវិញ្ញាសាយៈបតតំប្រុមានតលៈវិបតិបនិវិយសម្បសម្បតិសតិយេសពបៃវិញ្ញាសាយៈបតតំប្រុមានកលានវិបតិបនិវិយសម្បសម្បតិសតិយេសរោគវិញ្ញាសាយៈបតតំប្រុមានកលានសូមកករណាទាំងឡាយចម្រើនព្រះប្រិទ្ធជ័យមង្គលតាមបីការពៀបជាទៅវិបត្តិឡាយគឺស្ដីអន្តរាយទាំងពួងតាមបីនឹងយ៉ាងຕົកយ៉ាងភ័យយ៉ាងរោគទាំងអស់ឲ្យវិនាបាទទៅកេកម្មេចរុពេងគិរិសិខាតតេចាន្តលកេវិមានេតិខារាតេចគិមេតរុវណ្ណកមនេកេវេតំមេកេតេភុមមយាចាយានតេវិជលតលវិសមេយាកកន្តអបនេកេតតំថាសនយានទុនិវរវិជ្ជានសាទវមេសនន្តតមមសវនកលយមបតន្តតមមសវនកលយមបតន្តិមសវនកលយមបតន្តមមុទសាភិតិរតមអរសព្វកវេតោរហតោសម្មាសម្ពុញ្ញាសនមោតាសព្វកវេតោរហតោសម្មាសម្ពុញ្ញាសំខរណិយមតកុសលេនយន្តំសន្តំវតំអភិសម្មេចសកោ
ចចសចចសវិចាចសមតអនតិមេនេសន្តសកំសបរចអបកៃចចសលោកវន្តិសន្តិន្ត្រយចនិបកោចអបកាបកលេសអនន្តកតនចខតិងមចរេកិញយយនវិញ្ញោបរេអបវតិយំសខេណាវិខេមេយោហន្តសាបេសតាភវន្តសខេតាតាយេកេតាទេតសាវិតាវរិយវិអនវសេសាទិគាវិយេមហន្តាវិមៃជាមេរាសកាអនកតលៃវិយេចតតាយេចតរេវសន្តអវិតរេពុទ្ធាវិសម្បវេសីវិអបេធនេតេមញ្ញេតកាតេចេណង្កញ្ចិត្តជារោសនាបដិខសញ្ញាណេញមញ្ញាសតតមញ្ញាយមេតាយតានិយំបតតំអាយុសាឯកបន្ធមនរកេវំមេសម្បពុទ្ធេសមយនសម្ញាបយេអបរិមាណំមេតញ្ញាសាបលកាស្មាំមេនសម្ភិវយេអបរិមាណំអតង្ងតយតរិយញ្ញាសម្ភិតានវេរង្គអសបតញ្ញតតញ្ចរញ្ញនិសន្នាវិសយានាវិយាវតាសវិកតមតឯតង្ងសត្តានតតេតៃព្រមមមេនវិយរង្គឥទ្ធវិហុតតៃចានុបកម្មសីលវិតាសន្និនសម្បន្នោកម្មេសវិន័យកេតៃយតកាបស័យយ៉ាងបណ្ណេតៃតេយៈយានតោពតិយាមលេសាចានតេនន្ទេវតនោអេវាញ់ខ្វែងវិជ្ជយោហោជយាសជយមង្គលេអបរាជិតបលង្កេសេសេបោកការេអភិសេកេសាភពុនធានេងាកាបតោបមរតសនាកតំសមង្គលំសុភពេតំសហតេតំសកណោសមហតោសយាធាន5បច្ចារេសុបតេកេណេងកាយកម្មំវិជាកម្មំបតេកេណេងបតេកេណេងមនោកម្មំវនិតិតេបតេកេណាបតេកេណាអេកាតវានលបន្តតៃបតេហេណេសាពិតិយាវិវេកយ៉ាងតោសោអាចចងរៃទាំងពួយទាំងឡាយប្រែចែងគឺថាចលហើយជាវៀងចែងឆ្ងាយទៅសាបរុកោវិណាសតោសោមហើយរងយ៉ាង
វងរបស់អ្នកជាសះស្បើយទៅមេតេភវៈវន្តរាយយោអន្តរាយកំបីមានតាអ្នកឡើយសុភ័យទីឃាយុកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងភវៈតនតៃលេសនៃចង្វរទីអញ្ញាចតារោធម្មាវតន្តិអាយវណ្ណោសុខังបលាំងតោគឺពោទាំងឡាយគួនប្រកាគឺអាយមួយពលសម្បលកាយមួយសេចក្តីសុខមួយណាមួយរំលែងចម្រើនអកាលជានេះតនៈតែមានសេចក្តីអន្តៃថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកបដៃនាងអ្នកដែលមានដៃគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដៃគុណមានសីលគុណជាតាមឬដែលចម្រើនដោយវៃគឺចាប្រគាចាអត់មានសំយំរកការទាំងអស់មានបងអូនចៅប្រុសស្រីស្លាប់ស្រីដើម្បីជួយចាស់ចាស់ប្រកាសការទទួលខុសត្រូវតាមសំយំនាំបាទជាស្ងាត់ផងទៀតយំណាព្រះរបស់បាទជាព្រះជាស្ងាត់ដើម្បីខាងចិត្តរបស់បាទចំពោះព្រះសំហើយនឹងតាមចិត្តតាមព្រះសំបាទជាបាទបាទបាទតាមចិត្តអង្គមកសំជួយដល់ព្រះឡានមានខាងហើយបងសាលជួនរបស់ទីយើងគ្រប់គ្រាទីសំរៀបយើងអស់ទីស្ដាប់ទេបាទបាទសំជើញរបស់បាទទាំងអស់គ្នាសំសៀមស្ងាត់យងដែរគ្រប់រួចហើយតាមចិត្តស្ដាប់ព្រះធម៌យងដែរមិនតាន់រាប់ក៏តាមចិត្តស្ដាប់ព្រះធម៌ដែរហើយនិយាយភាសាក៏យើងអាចប្រើដៃប្រើមុខឯបានដែរយល់ទេក៏ពីកុំមកប្រកបរបស់គ្នាបាទតានសញ្ញាមូលតានសព្វកវៈបោអរហោសម្មាសម្ពុទ្ធសាបបិទ្ធព្រះគុំបណ្ដៃសំតចម្រើនហើយបបិទ្ធព្រះគុំបណ្ដៃសំតចម្រើនហើយខ្ញុំប្រកាសណាទាំងឡាយនាំមកនៅបច្ច័យទាំងឡាយ4នេះនាំមកនៅបច្ច័យទាំងឡាយ4នេះមកកំកល់ទុកក្នុងទីនេះមកកំកល់ទុកក្នុងទីនេះហើយវេប្រគេនដល់ព្រះសង្ឃដ៏ចម្រើនហើយវេប្រគេនដល់ព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃទទួលយកសូមព្រះសង្ឃទទួលយកនៅបច្ច័យទាំងឡាយ4នេះបច្ច័យទាំងឡាយ4នេះតាមបីសេចក្តីចម្រើនតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីជាប្រយោជន៍តាមបីសេចក្តីសុខតាមបីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយដល់អ្នកមានគុណទាំងឡាយមានមេត្តាបិតាជាតាមផងមានមេត្តាបិតាជាតាមផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងអស់កាលជាអង្វែងទៅអស់អស់កាលជាអង្វែងទៅអស់អស់រយៈ2ដងផងអស់រយៈ2ដងផងអស់រយៈ3ដងផងអស់រយៈ3ដងផងសាធុសាធុ
ងផ្សំខ្ញុំមកទេមកជិះមកចិត្តប្រទៀនទីហាន់មកខ្ញុំមួយដៃទៀតមកចេញមកចេញមកខ្ញុំទៀតទីហាន់នឹងសំប្រាក់មកចេញចេញមួយពីរបីបានមក Now you offer the fruits and the seeds to the monk. So it's time to sit and relax to listen to the monks giving Dhammatha again. ឥឡូវនេះអរគុណពេលសូមធ្វើឲ្យខ្ញុំណាហើយរកឆាន់សិនឆាន់សិនឆាន់សិនហើយយើងទាំងអស់ដាក់ធေါ်រកចំណែងធေါ်ទេសនាហើយ Can you eat the food? You can take yourself, okay? Whatever you want, you can take yourself. The highest of the food, okay? Yeah, now we are going to eat. We are going to chant after eating. We don't have time. For some rampo, nhiệt nhôm. Over time. Khi tâm thân quát và dương. Quát và dương. Chất ta chô phép và xa. Hãy là đi thay. Khi cám thay tự kỳ hà xa. អញ្ចឹងថ្ងៃរួចរួចខែទុតិយាសាទយើងចូលព្រះវស្សាអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទជាជាតំណាងថាដល់កន្លះខែគឺយើងចូលព្រះវស្សាយល់ណាហើយចូលព្រះវស្សាពីធម្មតាញាតិញោមតែជាប្រវត្តិទេនៅពុទ្ធសាដកដល់ប្រសងដើម្បីចាំព្រះវស្សាអរិយកាលវិខែដល់រយៈពេល2ខែនេះប្រសងបាននិមន្តទៅណាតែព្រះប្រាជ្ញូនៅក្នុងវត្តព្រះយន្តាចំឲ្យដាច់ព្រះវស្សាហើយយកពីបីខែដើម្បីបានអានសំចាំព្រះវស្សានឹងមិនត្រង់តាមកថាហើយនិយមពុទ្ធបរិស័ទពេញនិយមក្នុងព្រះពុទ្ធសាសនារបស់យើងយើងសូមញាតិយកទៅឲ្យជ្រាបឲ្យមួយទៀតយើងកំពុងតែរៀបចំធ្វើរបងខាងមុខរបងខាងមុខនេះពីសាមញ្ញបានជាវចំឡងជាដែកជាគ្រួសខ្សាច់វារួចរហូតហើយដាក់នៅខាងមុខនៅទៅជាងមកចាប់ដើមធ្វើខាងងារហ្នឹងដល់ហើយលោកយងពុទ្ធរស័តាជ្រាបសូមជ្រាបបន្ថែមទៀតហើយលោកយងណាដែលមិនទាន់បានចូលវត្តចាំចូលវត្តសាងរបងវត្តក៏ត្រូវតាមវិធីជាផ្លាយណាចាំផ្ដើមពីនំឯងត្រង់សំដែងតរសំសាន់តេ
សូមអនុមោទនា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 នមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតោអរតនតយសវន្តិរិទ្ធិញោកតនាចាសំលោកអំបងអញ្ជលីគ្រប់មាសកាចំពោះបច្ច័យនៃត្រៃរតន៍ដោយមានបទបាលីក្នុងតាសម្ដែងថាពុទ្ធោអេវរតនានកាលគឺប្រពន្ធមួយហំោអេវរតនានកាលគឺប្រធមមួយនិងសង្ឃោអេវរតនានកាលគឺប្រសន្នមួយអាត្រៃអ្នកដល់សេចក្តីគ្រប់ក្នុងសេចក្តីចាក់ឡាពុទ្ធោពុទ្ធសំសប្ការបានបានឱកាសសូមប្រាថ្នាគុំចំពោះព្រះគ្រូអាចារ្យការនៃវត្តជូតនារានបរិយោគដល់សេចក្តីគ្រប់ក្នុងសេចក្តីចាក់ឡាបីតាសំបានបានឱកាសសូមអរគុណពុទ្ធបរិស័ទអង្គទូជាតិការដែលបានមកគំនិតរបស់ពីទីក្រុងស្រុកភ្លៀងមានព្រះអង្គបានតដែរហើយសូមមកសក្ការពុទ្ធបរិស័ទគ្រូដែលបានមកគំនិតរបស់ពីវត្តធម្មគុសនារាមក្រុងស្រុករតអៃឡង់ថារតបីតាសេចក្តីគ្រប់ក្នុងសេចក្តីចាក់ការផងដែរបានបានឱកាសសូមជាបានពោចំពោះញាតិយោសាស្ត្រសាស្ត្របរិសុទ្ធប្រុសជាពិសេសឯកាបតីសម័យទៀតពិបត្តិគ្រប់គ្រងតែជាប្រធានគឺមានញោមបាសិកាសូសៅសូសៅសានិបសូសៅសានិបសូសៅសានិបត្រូវការអតិថិជនចាំទាំងអស់ហើយមកជួយចាំផ្លេចឈ្មោះញោមហើយផងផងផងចាំទៅក៏ជាពិសេសជាខ្លាំងណាស់ថ្ងៃនេះហើយជាបានពរចំពោះយកភេទចាគណៈកម្មការប្រព័ន្ធសាស្ត្រទាំងអស់ដែលបានមកជួយជួយរួមហើយថ្ងៃនេះក៏កម្មវិធីដែលប្រព្រឹត្តទៅដោយជាសម្លេងគឺខុសផ្លែច្រើនទៀតគឺនៅក្នុងថ្ងៃនេះគឺថ្ងៃបងសៅ
កើតខ្មៅខែទុតិយាសាទឆ្នាំចសម្រាប់ទស្សពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី5ខែកក្កដាឆ្នាំ2018ដោយនៅក្នុងរមណីយដ្ឋាននៃវត្តជូតតារាមបរិយយកក្រុងនិយមសហរដ្ឋអាមេរិកភិក្ខុពុទ្ធបរិស័ទជាពិសេសក្រោមបតីដល់សន្តោសករណាតិគុណរបស់ព្រះអង្គគ្រូអាចារ្យវិការដូចជាញោមធានចារណកម្មការរបស់ជើងវត្តជូតតារាមបរិយយកក៏បានឯកភាពឲ្យហើយញោមស្រីសូសៅនៀបដល់ក្រុមតបតិតាកូនចាំងបានពេញនៅបន្ទកសលហើយឈ្មោះថាបនចម្រើនបញ្ជុនបច្ច័យ4និងកតាញូក៏ដូចជាមានសង្ឃេតាកកបាទៀនចំក្រោយនេះគឺកសមផ្នែកទៅឡែកដល់វិបាកវិញ្ញាណខណ្ឌនៃពុទ្ធការីជនតែវាយតែមានមេត្តាបៃតាចដូនជីតាកុមាររបស់ខ្លួនតែបានអ្នកលោកនេះទៅកាន់លោកខាងមុខហើយយ៉ាងក្នុងពេលវេលាឱកាសនេះខ្ញុំបណ្ដាថ្មភេទគន់នៅសំដែងសូមខន្តីជាស្រ័យអំពីសន្តានព្រះអង្គគ្រូដែលជាប្របីដាសំក៏ដូចជាប្រសពគ្រូព្រះអង្គព្រមទាំងញាតិញោមទាំងអស់ក្រៃទៅអង្គខ្ញុំបណ្ដាថ្មសំដែងឲ្យមានការរួមចំណាសូមខន្តីអធិស្ឋានសូមប្រគេនពរនិងចម្រើនពរសពានរាយៈវិវរណថាងការដែលធ្វើរបត់នមស្ការមកបន្តដើម្បីនឹងការពាររៀងរាំងបញ្ជាទៅភយន្តរាយទាំងឡាយទាំងពួងតែបានកើតឡើងតាមរំលឹកកើតមានដល់កណ្ណាប្រគល់ម្ចាស់ជាញោមពុទ្ធបរិស័ទលោកអេតេនសៃទវេជេអ្នកសេរីវុទ្ធិហោមកសន្តតិកសុំសេរីសុស្ដីជ័យមង្គលលិបលសុខគ្រប់ប្រការប្រគិនបកណាប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់កសុំឲ្យបានជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទេវារាត្រីកំបីឃ្លៀកខ្លាយទៅជាបការៈដល់តៃឡោយឯតោបរង្គធម្មទេសនាងរតិសាវិទន្តាវិតិញពីបទសមាសការនេះទៅតម្រូវឲ្យអង្គខ្ញុំមកដាថ្មនៅបានឱកាសសង្ខិតសង្ខេបចងក្រងនៅមេតិកាធម៌មកសំដែងប្រទីនចៃជូនដល់ញាតិញោមបកអរិស័ទទាំងអស់ដែលមានប្រវត្តិមានវត្តមាននៅក្នុងរមណ្ឋាននេះដោយតាគូទៅនឹងពេលវេលាពោសាទៅហើយសាទុស័កបរោះទាំងឡាយចឹងកម្មវិធីនេះក៏មិនផ្លែកអ្វីដូចជាកម្មវិធីសពមួយដងក៏ប៉ុន្តែអ្វីដែលផ្លែកចម្លែកនោះគឺថាទឹកចិត្តសទ្ធាចាស់ក្លារបស់ឥទ្ធរាធិបតីសម័យទានប្រធានបំហើយធ្វើទៅហើយចេះតែថែមហើយបត់នឹងថែមរហូតទៅណាហើយអាម៉ានឹងមកនិមន្តមកមកយុគពីថ្ងៃនេះអត់ចង់និមន្តទៅវិញទេខ្ញុំតែខ្ញុំចេះតែថែមរហូតទៅជាថែមខាងថែមហើយដល់ទៅប្រសងព្រះអង្គប្រទានព្រះបរិទ្ធទាំងស្មារតីឃើញដែរខ្ញុំបាទតែព្រឹកមិញនោះគ្រូចារ្យទីកាថែមព្រះបរិទ្ធព្រឹកឡើងទៀតហើយខ្ញុំហើយបន់បន្តានបន់ច្រើនណាស់ទឹកតែសម្រាប់ប្រជជនហ្នឹងគឺញោមសប្បាយចិត្តញោមត្រេកអរញោមជ្រះថ្លាមែនទេញោមបាទហើយខ្ញុំស្ដាប់មិញហ្នឹងគឺញោមអត់សូវសាងលៀបក៏អូដើមកោតិចភ័យតិចអរតិចឲ្យបងចង់ហូតទៅផ្លែដោយសារអីដោយសាររំភើបចិត្តហ្នឹងគឺ
ឃើញកូនចៅទាំងអស់របស់យើងក៏ដូចជាភ្ញៀវកិត្តិយសបាទមកជួយជួយរួមហ្នឹងគឺគាត់សប្បាយដល់ទៅសប្បាយមនុស្សយើងបាទបាយគ្នាក៏យំដល់ពេលទៅជួបគ្នាក៏យំដែរណាក៏ប៉ុន្តែដល់ទៅជួបគ្នាយំរំភើបហ្នឹងអូដើមកោកោភ្នែកហើយដល់ទៅអញ្ចឹងទៅគឺសប្បាយចាស់ខ្លាពេកបានចាត់ចែងក្រោមការអនុញ្ញាតពីព្រះអង្គគ្រូចារិកាសំគ្រូព្រះអង្គឲ្យស្ដែងធម៌ទេសនារហូតដល់ពីរដងទុកខ្ញុំបងស្ដែងធម៌ពីរដងទុកនោះភ័យអស់បាក់យោផងបាទលោកកថាអង្គមុនមកពីឆ្ងាយស្ដែងដូចតែឯងសង្ឃនៅទីនេះច្រើនមិនគង់ក្នុងខ្លួនឯងខ្ញុំសូមថ្លែងសំខាន់តែជាស្ដែងឲ្យប្រតិព្រះអង្គគ្រូចារិកាផងដោយញោមម្ចាស់សទ្ធារតនានិមន្តផងអញ្ចឹងទៅអញ្ចឹងសម្ដែងទៅហល់ពេលវេលាគ្រានេះគឺតាក់ទិនតំណែងកិច្ចជាបានបុជនតែជាមិញសង្កត់ធ្ងន់ទៅលើបច្ច័យ4ហើយយើងធ្វើកិច្ចជាបានបុជនហ្នឹងគឺចង់បានឲ្យអាយុវែងមែនទេញាតិញោមតែកូនចៅធ្វើជូនអ្នកម្ដាយជូនជីដូនហ្នឹងមានន័យថាចង់ឲ្យអ្នកម្ដាយចង់ឲ្យជីដូនចង់ឲ្យបងហ្នឹងមាននៅបច្ចុប្បន្នមានន័យថាគឺអាយុនឹងវែងអញ្ចឹងដើម្បីឲ្យបានអាយុវែងប្រពុតជាម្ចាស់លោកទ្រង់ប្រកាសត្រាស់សម្ដែងឲ្យប្រព្រឹត្តទៅតាមធម៌មែនថាចង់បានអាយុវែងបុគ្គលឯណាសពសត្វឯណាទាំងមូលក៏ប្រាថ្នាចង់បាននៅអាយុវែងដូចគ្នាក៏ប៉ុន្តែអ្វីដែលយើងចង់បានគឺយើងត្រូវប្រព្រឹត្តទៅតាមធម៌ហើយយើងដឹងថាចៅមួយគេទៅចង់បានសុខចង់មានចង់បានណាបុគ្គលអ្នកធ្វើបុណ្យក៏ចង់បានសុខចង់មានចង់បានក៏ប៉ុន្តែអ្វីដែលបានមកគឺចៅមួយគេបានសុខវិញអត់ទេណាហើយបានត្រកសម្បត្តិនឹងក៏ក្តៅកាហាយអញ្ចឹងទៅក៏ប៉ុន្តែបើញាតិញោមធ្វើបុណ្យអត់ត្រកមែនក៏ប៉ុន្តែចិត្តនឹងត្រជាក់សบายឯងស្ដាយឯងអត់ទេហើយបើអត់ស្ដាយល្អញោមបើស្ដាយនឹងពីមកណាស្ដាយនឹងពីមកដូចជាតាមនំតសែភ័យក្តីអបតកសិភ័យក្តីណាដែលជាបុគ្គលដែលមួយជាពិសេសអបតកសិភ័យសិភ័យមានកូនធ្វើបន់ឲ្យស្ដាយយកបើទៅស្ដាយអញ្ចឹងមិនថាម្បានប៉ុណ្ណេះដល់តែបានប៉ុណ្ណេះពិបាកចាយយកកូនលេខ1របស់តែឆ្ងាញ់ឆ្ងាញ់ហ្នឹងទទួលទានដល់កើតទៅស្ដាយមិនហ៊ានចាយនេះចំអៃទេខ្លាចអស់ទៅតបខ្លួនខ្លាចអស់នៅលុយកាក់ទទួលទានបានតែកូនលេខ2ណាទឹកជ្រូកជាគ្រូ2អីហ្នឹងទៅណាអញ្ចឹងគឺយើងខំរកមកធ្វើអីយកណាអញ្ចឹងកាលណាបើយើងស្ដាយអញ្ចឹងគឺបានប៉ុណ្ណោះក៏ស្ដាយដូចគ្នាតែបញ្ញាប៉ាប៉ាធ្វើប៉ុនដោយទឹះតរដោយសេចក្តីមិនចេះខ្លាចធ្វើប៉ុនទៅដោយការទឹះចិត្តដោយសេចក្តីទឹះតរមិនបានមានចិត្តជាសធាដូចញោមម្ចាស់ផ្ដើមទៀនមកធៀបប៉ុនពេលនេះដល់តែបានអានិសងមកយ៉ាងម៉េចញោមបញ្ចៈគឺ5ប៉ាប៉ានោះបាទមានន័យថាមានរូបសម្បត្តិនោះគឺអាក្រក់5យ៉ាងមិនស្អាតដូចញោមថ្ងៃនេះទេយ៉ាងពីផ្នែកពីច្មោះពីតិចពីមុខពីមាត់នោះខុសទាំងអស់អត់ត្រង់ទេទាំងអស់ផ្នែកត្រូវដាក់ត្រង់នឹងដូចជាយកដាក់ខុសកន្លែងតែតែមកត្រូវដាក់ចំប្រឡោះផ្នែកទៅដាក់ខុសកន្លែងទៅមាត់ត្រូវដាក់ឲ្យចំត្រង់ច្មោះនោះដាក់ខុសកន្លែងទៅនឹងគឺដល់អំណាចធ្វើបន់ហើយគឺមានការស្ដាយធ្វើបន់ទៅដោយការស្ដៅទៅហើយធ្វើបន់ទៅដោយសេចក្តីទើសតបានខ្វាយដីស្អិតមួយដុំប្រគេនដល់ប្របីទេកពុទ្ធកាលនោះប
ក៏ប៉ុន្តែដល់ទៅអំណាចទៅផលទៀននោះបានជាអគ្គមហេសីរបស់ព្រះជាណាអញ្ចឹងយើងពេលនេះធ្វើបន្តអត់ស្ដាយយើងដែរយើងអត់ទេដោយសេចក្តីព្រះថ្លាហើយធ្វើបន្តថ្ងៃនេះគឺដោយការជ្រះថ្លាទៅទៀតយើងចូលបន្តចំខែភ្លឺភ្លឺមែនទេយើងពីការធ្វើបន្តខ្លួនប៉ុណ្ណឹងនៅតិចតាច់បណ្ដាបានពើគិសនីយើងបានពូម៉ែទៅយើងក៏ប៉ុន្តែអ្វីដែលភ្លឺហ្នឹងគឺប្រពុតជាម្ចាស់ព្រះអង្គថាយើងធ្វើបន្តអ្នកបវៀនគុណរបស់យើងនៅមានបច្ចុប្បន្នណែខ្ញុំធ្វើបន្តតាមខែភ្លឺហ្នឹងមានន័យថាភ្លឺចំពោះនៅពេលដែលលោកអ្នកបវៀនគុណរបស់យើងលោកនៅបច្ចុប្បន្នមានយុគរស់នៅលោកអាចមើលឃើញលោកអាចទទួលបានលោកអាចស្ដាប់បានអាហ្នឹងគឺធ្វើបន្តតាមខែភ្លឺបរាណាចារ្យលោកលើកជាសុភាសិតថាធ្វើបន់ឲ្យគាត់ខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងអូនមកវេបានិតគុណរូបាអាត្មាគាត់ធ្វើបន់ដូច្នោះហៅថាខែងងឹតការនៅជីវិតមិនមានមាត់ដល់ទៅពេលស្លាប់ហើយបានមកគាត់យកធៀបដាក់វត្តឲ្យស្ដាប់ធម៌ការម្ដាយឪពុកមហោបានកូនចៅប្រមាណមន្ត្រីអងយើងបាញ់រំដំសម្លងដោយទឹកចិត្តត្រៃអរបូជាចំពោះលោកអ្នកសម្រាប់គុណឡើយកូនមួយចំនួនញាតិញោមពុទ្ធបរិស័ទកាលលោកឪពុកអ្នកម្ដាយរស់រៀនមានជីវិតទទួលទានតាមហូបបានមិនចៃរវល់មិនសូវអើពើដល់ទៅមានតាបីតាស្លាប់ទៅបានឡងគ្នាយំសោកអាឡោះអាឡ័យបោខ្លួនណែយើងអត់ប្រយោជន៍ទេរឿងដែលសំខាន់ដូចជាបុត្រធីតាប្រុសស្រីរបស់ញោមសូសាលាថ្ងៃនេះគឺធ្វើបន្តតាមខែភ្លឺនឹងមានន័យថាលោកអ្នកដ៏មានគុណរបស់យើងនៅមានប្រជញ្ញាពីព្រោះថាកុំឲ្យគេថាកុំឲ្យចាញ់មាន់ណាញោមញោមស្គាល់មាន់ឯងស្គាល់អ្ហាគាត់ថាស្គាល់មាន់ទៀតមកជួបសំដែងគេថាកុំឲ្យចាញ់មាន់មានញោមអាចារ្យមកគាត់ទួលរងបញ្ញាហ្នឹងគាត់ថាមើលពីគុណពីគុណទេសនាយូរហើយតែខ្ញុំកណាចង់ដឹងរងបញ្ញាមួយពីគុណតែតែមិនគួរប្រស្នាសួរថយទៅសួរប្រស្នាគាត់ថាពីគុណមនុស្សនឹងងាន់ខុសគ្នាអីមិនខ្ញុំខុសគ្នាអីតែខុសខុសហ៎តើមនុស្សមានធម្មសញ្ញាមាត់អត់ធម្មសញ្ញាមែនទេតែគាត់មកស្លាប់អញ្ចឹងដែរគាត់ថាគាត់ត្រូវពីគុណថ្មីទៀតពីគុណថ្មីទៀតមកស្លោយថោះទៀតពីគុណអាត្មាថាមនុស្សមានមាត់មាត់មានចពុះគាត់ថាអត់តាន់ត្រូវអាត្មាថាមនុស្សមានដៃមាត់មានស្លាបគាត់ថាតាន់ត្រូវទៀតមនុស្សមានជើងមាត់មានខ្នើយអត់ត្រូវទៀតអត់ត្រូវសំនួរឲ្យគាត់ចង់បានតើទៅអញ្ចឹងតើគាត់ថាម៉េចញោមអាត្មាថាមើលញោមថាម៉េចទៅខុសគ្នាម៉េចគាត់ថាមនុស្សនឹងមាត់ខុសគ្នាត្រង់អង្គពីគុណមាត់ទោះបីមានកូនប្រមាណក៏ដោយតាមថា3មថា5មថា10យើងដៃយើងកូនផ្ញើជ័យមានដល់ទៅមនុស្សមានកូនយកផ្ញើជ័យមានម៉ែឯងម៉ែម៉ែខ្ញុំថាអត់ផ្ញើទេតែឃើញមាន់យកកូនផ្ញើជ័យអត់ទេអត់ទេប៉ុន្តែមនុស្សមានកូនយកផ្ញើជ័យថាបើផ្ញើមកជាពូថាធ្វើការយើងមិនបន្តទេនឹងយើងពិចារណាត្រង់មកពៀនរួចយើងបាត់ហើយបងគ្រូចារិកាមានធរណិកាចឹងទៀតយកតែចឹងកុំឲ្យចាញ់មាន់ណាខ្ញុំបាទមាន់មានកូនអត់ចង់ផ្សាយលើវាទេក៏ប៉ុន្តែមនុស្សមានកូនផ្សាយនិយាយវាផ្សាយក៏ផ្សាយទៅចោលយើងក៏ប៉ុន្តែយើងមានឱកាសហ
ឲ្យធ្វើយ៉ាងណាខែមន្តសន្តរដូវគួរជាពិធីចូលព្រះសាអីដោយព្រះអង្គគ្រូមានប្រាប់ឯកាអញ្ចឹងគឺយើងបានឱកាសជូនគាត់មកវត្តឬក៏វិកានអីអញ្ចឹងទៅក៏ជូនគាត់មកវត្តដើម្បីបានពេញតំកសលអានឹងអត់ចាញ់មាន់ទេបាទតែម៉ែឪពុកមកបាងអានឹងយ៉ាងចាញ់មាន់ណាយល់ណាក៏ប៉ុន្តែបទទេតារបស់ញោមចូលសាធិភាពនេះគឺបាទមិនចាញ់មាន់គឺល្អជាងមាន់ឆ្ងាយព្រមមានការឯកភាពស្រស់ស្រួលគ្នាហើយបានពេញនៅបន្ទសរថ្ងៃនេះអញ្ចឹងពីព្រោះថាវាដាបៃតារបស់យើងនោះគឺជាព្រះគឺជាព្រះជាព្រះអរហន្តទៀតទៅគឺជាព្រះអរហន្តរបស់កូនប្រុសស្រីអញ្ចឹងបានជាសភាសិនក៏ដូចជាអំពីទៅលើកឡើងខ្ញុំគេថាពិចារណាមកដូចជាសំផែនសំផលរបស់គេដែរគេថាព្រះដែលសบายនៅនឹងកកហើយញោមគំថាស្មានថាឲ្យញោមណាបានពិចារណាឲ្យព្រះតែចិត្តល្អនៅក្នុងព្រះវិធីបើទៅព្រះតែវេទនានៅក្នុងប្របត់ឬក៏ប្របត់ដែរគំថាខោខ្លងទៅកាន់តែមានដែរអត់ទៅព្រះដែរកំសត់ដែរណាញោមតាមកំសត់ទៅវត្តផងកំសត់ទេញោមព្រះនៅវត្តគឺនៅលើផ្ទះព្រះកំសត់នៅលើផ្ទះអាម៉េចបានគេលើកឡើងអញ្ចឹងព្រះដែរសบายនៅកកញោមពោលពោលថាសบายព្រះចាំឲ្យព្រះជួយអញ្ចឹងទៅដល់ឆ្លាញ់ខាងពេកបានឲ្យព្រះជួយថែរក្សាអញ្ចឹងដាក់តាមកកដាក់តាមឡើងអត់ខុសទេក៏ប៉ុន្តែខុសតំចំណុចតិចដល់ទៅកម្មវិធីនៅស្រុកនេះណាសบายពេកពេលខ្លះវិកម្មតាមអន្តិតហ្នឹងព្រះប្រាំទៅតែទីស្គមដែរគិតទៅថារីងដែរបើប៉ុន្តែមិនក៏ប្រាប់ຕົកទៅញោមបាយទៅណាព្រះហ្នឹងលោតឲ្យកឆាយនៅកកដែរយកព្រះទៅសบายដែរមិនថាឲ្យញោមហ្នឹងបន្តែយើងពិចារណាបើយើងស្រឡាញ់ព្រះបន្តែកន្លែងអញ្ចឹងយើងបោះទុកសិនណាយកណាបាត់ព្រះហើយចាពីព្រោះថាព្រះអង្គបានប្រាស់បាននៅប្រសពតែញពុទ្ធដាក់បងអស់ហើយដល់ទៅបន្តែពេលខ្លះយើងភ្លេចខ្លួនយើងភ្លេចខ្លួនអញ្ចឹងទៅយកព្រះទៅសុបាយលោកឲ្យបែកយើងព្រះនឹងលោកឲ្យកឆេងទៅតាមហ្នឹងឡើងព្រះសុបាយនៅកកដល់ទៅព្រះចិត្តល្អទៅក្នុងព្រះវិហារញោមណាកើតទុកញោមណាបាត់ស្វាមីក៏មកស្វែងគុំព្រះញោមណាបាត់ប្រពន្ធមកស្វែងគុំព្រះញោមណាកូនមិនប្រកបផ្លូវធម៌ក៏មកស្វែងគុំព្រះសឹកសួរទូព្រះហើយថាបានមកស្ដាប់ញោមទៀតអើយព្រះអង្គអើយព្រះអង្គស្វាមីខ្ញុំព្រះអង្គញោមមិនប្រកបដោយធម៌ដៃភវិជារបស់មិនប្រកបដោយធម៌ពិតមកក្នុងការទូមានកូនមិនប្រកបដោយធម៌យ៉ាងនេះយ៉ាងនោះមកកំអោចំអែប្រាំព្រះទូព្រះអត់ព្រះជួយក៏ប៉ុន្តែប្រពន្ធនៅតែត្រង់ញញឹមញោមប្រពន្ធបាក់តែមកនៅតែត្រង់ញញឹមទូបីញោមទូរឿងល្អរឿងអខអត់ស្ដៅទៅទុំញញឹមមានប្រតិសដោះនៃការកាត់ណាមហាវិគុណជាពូសាអញ្ចឹងព្រះចិត្តល្អនៅក្នុងព្រះវិហារញោមញោមចង់ទូរឿងល្អរឿងអខក៏ព្រះអង្គនៅតែស្មើប្រតិទឹកប្រភពនៅតែញញឹមដោយព្រះអង្គជឿញញឹមព្រះអង្គជឿពីព្រះអង្គជឿអញ្ចឹងណាគឺនៅតែប្រភពនៅតែញញឹមញោមណាកើតទុកមកទូព្រះអង្គក៏ព្រះអង្គនៅប៉ុណ្ណឹងញោមណាសบายប្រតិសบายចិត្តមិនទៅប៉ុណ្ណឹងគឺព្រះចិត្តល្អនៅក្នុងព្រះវិហារដល់ទៅព្រះវេទនានៅក្នុងប្របត់ប្រប
បត់ហ្នឹងគឺបត់ចុះបត់ឡើងជាមូលខ្ញុំអាស្រុកនេះអត់ដែរស្មានលើកស្រុកខ្លួនឯងនៅខាងស្រុកស្រីសន្ធោខេត្តកំពង់ចាមខ្ញុំនៅខាងកំពង់ចាមមានកំពង់ចាមហ្នឹងអត់មានហ្នឹងមានមួយណាខ្ញុំណាអរគុណណាខ្ញុំតើខាងកំពង់ចាមជាពិសេសស្រុកអាត្មាហ្នឹងទីខ្លះគេខ្ជិលទៅប្រាក់ដាក់លើផ្ទះខាងពេលមានបំទានមានរវល់ហើយគេទៅខ្ចីប្រាក់នៅវត្តខ្ចីលោកចៃប្រកបទៅពេលខ្លះមិនប្រើអ្នកធំទៅប្រើក្មេងឲ្យតូចអាយុមិនទាន់ដល់ឆ្នាំហ្នឹងដល់តែគេមូលចុះមូលឡើងក្មេងរីមួយទៅអោខ្ញុំតែមកវិញតែណាខ្ញុំមានតែវាប្រាក់តែមួយបើថាមិនបានធ្វើអញ្ចឹងគេថាវាដូចពូឯងមិនដោអញ្ចឹងទៅអោប្រាក់អោប្រាក់ហ្នឹងប្រកបទៅហើយខ្លះទៀតដាក់នៅចង្អើកងហ្នឹងជីកម៉ូតូដូចថយភ្លុកប្រអប់ហ្នឹងនៅក្នុងប្រកបហ្នឹងវាតែណាមូលចុះមូលឡើងអត់បានសង់អត់បានអីប្រាក់ប្រាក់វិធានក្នុងប្រព័ន្ធទំនុកដល់ទៅប្រាក់កំសត់យកថានៅវត្តនៅវត្តកំសត់មែនពេលខ្លះយកអត់មកនៅតែប្រអងតែឯងកំសត់តែប៉ុន្តែទីនេះມັນកំសត់ទេខ្ញុំយកទៅបីកំសត់មួយប្រអងក៏ប៉ុន្តែខ្ញុំយកជើងមកច្រើនតែអញ្ចឹងដូចថ្មសំដែងវិយុខ្មាច់ហ្នឹងខ្ញុំក៏ហៅថាការបដិបត្តិជាខែរសារនៅពុទ្ធបដិបត្តិមានន័យថាប្រសងយើងកំកសាងតែវត្តយើងត្រូវកសាងប្រសងផងយើងណាស់ដឹងសពទុកប្រសងជាពិសេសនៅការចូលព្រះប្រសាអីហើយញោមណាមានសទ្ធាចាស់ខ្លាបានមកទៅប្រវត្តិថាបើជាបច្ច័យគួរទៅសម្រាប់ព្រះអង្គអញ្ចឹងទៅហ្នឹងគឺមានន័យថាយើងខែរសារនៅពុទ្ធបដិបត្តិខែរសារមិនប្រសងហើយអញ្ចឹងព្រះតែកំសត់មួយទៀតសំខាន់គឺនៅលើផ្ទះអាចបានជាស្មារតីឡើងអញ្ចឹងព្រះតែកំសត់នៅលើផ្ទះហ្នឹងបានបន្តព្រះអីញោមព្រះរស់មានន័យថាព្រះមេត្តាព្រះបីបីតាមែនទេញោមព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកប្រសិទ្ធនាមនៅនាមមេត្តាបីតាហ្នឹងលើកតម្កើងនាមមេត្តាបីតាគ្រប់គួរណាស់ថាឧបោបិជេតេព្រមាពុពតិវាពុពីចក្រយាអាហរិយតេចប្រវិចំតេលោកឲ្យនាមប្រសិទ្ធនាមមេត្តាបីតាហ្នឹងគឺជាព្រះព្រំញោមហើយយើងពីដើមគឺស្គាល់តែព្រះព្រំនៅក្នុងព្រះវិហារព្រំមុខបួននៅលើរំអូចែដីក៏ប៉ុន្តែប្រពន្ធបានប្រសិទ្ធនាមនាមមេត្តាបីតាហ្នឹងគឺជាព្រះព្រំព្រះព្រំហ្នឹងក្រោមចំណេចរបស់មាននៅព្រំមវិហារខមានធម៌សង្ឃៈធម៌ស្អីមានន័យថាប្រកបដោយមេត្តាករុណាមុទិតាអបេខាមានមេត្តាមានការរាប់អានចំពោះកូនករុណាមានសេចក្តីអាណិតអាសូរមុទិតាមានចិត្តទោទុនអបេខាមានចិត្តជាកណ្ដាលមិនទោសមនុស្សសោមនុស្សទោះបីកូនធ្វើល្អបីធ្វើអាក្រក់ក្តីមានតាបីតាតែតែជួយអបរំនាំផ្លូវបង្ហាញនៅផ្លូវល្អឲ្យកូននឹងឯងតាំងនៅក្នុងកុសលធម៌អញ្ចឹងបានជាប្រពុតប្រសិទ្ធនាមមេត្តាបៃតាថាជាព្រះព្រំនឹងឯងហើយអញ្ចឹងខ្មែរលើកនៅចំណុចដែលថាមេត្តាបៃតានឹងឯងគឺជាព្រះដ៏កំសត់ដ៏វេទនានៅលើផ្ទះនឹងយ៉ាងម៉េចពេលខ្លះញោមឲ្យមេត្តាបៃតាចិញ្ចឹមកូនប្រុសកូនស្រី10ក្តី12អ្នកក្តីរហូតដល់ខ្លះ6ដល់អ្នកក្តីមេត្តាបៃតាតែ2អ្នកចិញ្ចឹមរូបក៏ប៉ុន្តែពេលខ្លះមេត្តាបៃតាមានវ័យវឌ្ឍនាការចាស់ជរាកូនប្រុសស្រីធំធាត់មេត្តាបៃតាបានរៀបចំសំគមមានគូសកលស្វាមីភរិយាចែកដីទ្រព្យសម្បត្តិដល់កូនតើតើកូនទៅមានក្រុមគ្រួសារទឹកទៅតាមឆ្ងាយអស់ទៅដល់ទៅអញ្ចឹងយាយតាហ្នឹងទៅពីរអ្នកលើផ្ទះខ្ញ
ញោមពេលខ្លះបាយខ្ញុំដឹងតែណាទឹកខ្ញុំដឹងតែណា៣វត្តនីការឡានក៏បើកកើតអីក៏តក៏ទៅម្កាលអញ្ចឹងវេទនីហ្នឹងខ្ញុំសោកណាស់ដល់ទៅស្វិតជ័យតាពីរអ្នកលើផ្ទះហ្នឹងហ្នឹងហើយបាយទឹកខ្ញុំដឹងតែណាដល់អញ្ចឹងទៅខ្ញុំសោកណាស់ញោមអញ្ចឹងយើងក៏បៃកូនចៅប្រុសស្រីទាំងអស់ណាស់មិនតែកូនចៅរបស់ខ្ញុំសូមសូវលៀបទេគឺយើងក៏បៃនិតប្រណិតមេត្តាបៃតាទូជាព្រះអង្គគ្រូបានមានអនុធម្មីកថាអប់រំពីខាងដើមរឿយរឿយឲ្យកូនចៅប្រុសស្រីនឹងមានការគោរពបបាក់ដល់គុណចំពោះមេត្តាបៃតាអញ្ចឹងការដែលយើងធ្វើប៉ុណ្្នឹងដើម្បីតាមសេចក្តីសុខក្នុងការ